រាជរដ្ឋាភិបាលជំរុញឲ្យវិនិយោគិនក្នុងស្រុកទៅវិនិយោគនៅតំបន់អភិវឌ្ឍន៍ត្រីកោណឲ្យបានច្រើនសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រាប់ប្រជាពលរដ្ឋកុំឲ្យមានការព្រួយបារម្ភចំពោះកិច្ចសហប្រតិបត្តិការនៅតំបន់អភិវឌ្ឍន៍ត្រីកោណរវាងកម្ពុជាឡាវនិងប្រទេសវៀតណាមត្បិតថារដ្ឋាភិបាលបានបោះបង្គោលព្រំដែនជាមួយប្រទេសជិតខាងជិតរួចរាល់ហើយនឹងបានព្រមទាំងធ្វើផ្លូវសម្រាប់ឲ្យប្រជាពលរដ្ឋអាចជិះមើលពីស្ថានភាពជាក់ស្ដែងផ្ទាល់នៅតំបន់នោះទៀតផងបើតាមសម្ដេចធិបតីនៅតាមបន្ទាត់ព្រំដែននេះរាជរដ្ឋាភិបាលកម្ពុជាបានធ្វើផ្លូវចំនួន2ខ្សែគឺផ្លូវសម្រាប់បម្រើឲ្យសេដ្ឋកិច្ចមួយនិងផ្លូវសម្រាប់ខ្សែក្រវ៉ាត់ព្រំដែនមួយសម្រាប់ប្រើប្រាស់ក្នុងគោលដៅការពារនៅបូរណភាពទឹកដីទន្ទឹមនឹងនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានអះអាងថាតំបន់អភិវឌ្ឍន៍នៃខេត្តទាំង4របស់កម្ពុជាជាមួយប្រទេសជិតខាងនេះមានក្រុមហ៊ុនបរទេសជាច្រើនបានទៅបណ្ដាក់ទុនវិនិយោគនៅក្នុងតំបន់នោះរួមមានដូចជាអូស្ត្រាលីជប៉ុននិងចិនជាដើមតែយ៉ាងណាសម្ដេចធិបតីជំរុញឲ្យវិនិយោគិនក្នុងស្រុកទៅសិក្សានិងបោះទុនវិនិយោគនិងអភិវឌ្ឍន៍នៅក្នុងតំបន់នោះឲ្យបានច្រើនបន្ថែមទៀតដើម្បីជ្រាបកាន់តែច្បាស់សូមលោកអ្នកនាងតាមដានស្ដាប់នៃការលើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតដែលមានខ្លឹមសារដូចតទៅហើយជាការបដិញ្ញាចិត្តយើងត្រូវធ្វើយ៉ាងណាក៏បានឲ្យអៃដមខ្វាន់សៀមព្រោះអានៅតំបន់ទុយនេះវាខ្ពស់ជាងនៅយើងតែខ្ញុំថាត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានផ្លូវនៅក្នុងដីរបស់យើងដើម្បីចូលទៅដល់កទុយនេះដើម្បីឲ្យកូនខ្មែររបស់យើងបានទៅដល់កន្លែងនោះហើយខ្ញុំក៏ចង់ទៅដែរបាទដើម្បីឲ្យស្គាល់ពួកកន្លែងខ្លះដូនតាយើងតាំងពីមុនតាំងពីសកលនិយមយើងអត់មានលទ្ធភាពទៅទេព្រោះអត់ផ្លូវអញ្ចឹងយើងត្រូវធ្វើផ្លូវធ្វើដើម្បីអីធ្វើផ្លូវ2ខ្សែព្រំដែនយើងធ្វើផ្លូវ2ខ្សែផ្លូវ1ខ្សែគឺផ្លូវសេដ្ឋកិច្ចផ្លូវសេដ្ឋកិច្ចយើងធ្វើនៅខាងក្នុងអាច1គីឡូ2គីឡូ3គីឡូ4គីឡូឧទាហរណ៍នៅទិសព្រំដែនថៃយើងធ្វើ1ខ្សែពីកូនត្មៃចាក់ទៅប៉ៃលិនចាក់ទៅអីហ្នឹងអាហ្នឹងគេហៅផ្លូវសេដ្ឋកិច្ចទៅខាងក្នុងប៉ុន្តែព្រំដែនមួយទៀតគឺផ្លូវព្រំដែនក្បាត់ព្រំដែនគឺអាហ្នឹងគឺផ្លូវគៀកមែនតើនៅព្រំដែនយើងធ្វើកន្លែងខ្លះប្រទេសជិតខាងដាក់ទ័ពមកទុកយើងប៉ឹងតោះយើងធ្វើការពួកវាគៀកព្រំដែនពេកផ្លូវព្រំដែនយើងធ្វើ2បងប្អូនខ្លះប្រហែលជាអត់ដឹងហេតុអីយើងចំណាយលុយធ្វើផ្លូវ2ធ្វើតែមួយខ្សែទៅយើងធ្វើ2មួយសម្រាប់ជំរុញសេដ្ឋកិច្ចខាងក្នុងដូចខេត្តប្រមាណនឹងយើងមានផ្លូវជាតិលេខ76ផ្លូវជាតិបន្តទៀតបាទផ្លូវក្នុងប៉ុន្តែយើងធ្វើក្បាត់ក្រុងមួយទៀតក្បាត់ព្រំដែនមួយទៀតគឺផ្លូវនេះគឺបំរើពើគោលដៅមួយក៏ក្នុងការការពារបូរណភាពទឹកដីដែរបងប្អូនទៅមើលហើយសួរសំរួលនេះទៅខាងវិស្វកម្មដែលធ្វើហេតុអីយើងត្រូវចំណាយលុយធ្វើផ្លូវ2ខ្សែអាផ្លូវព្រំដែននោះមិនសូវមានផលសម្រាប់សេដ្ឋកិច្ចជាតិទេព្រោះពាណិជ្ជកម្មធំនៅខាងក្នុងតែយើងធ្វើនៅព្រំដែនឲ្យគៀកកន្លែងខ្លះ1គីឡូ2គីឡូមែនមែន10ម៉ែត្រ20ម៉ែត្រដើម្បីប៉ូលីសតាហានយើងល្បាតផងប្រជាពលរដ្ឋយើងតែរុញផ្លូវទៅដល់នោះបានន័យថាប្រជាពលរដ្ឋធ្វើសេចក្ដីការទៅដល់គៀកផ្លូវនោះហើយបើយើងធ្វើ1គីឡូដីអញ្ចឹងពិបាកទៅមុខវានៅកន្លែងណាអញ្ចឹងយើងធ្វើគៀកទៅនោះប្រជាពលរដ្ឋធ្វើសេចក្ដីការអត់ទេយុទ្ធសាស្ត្រព្រំដែនសម្ដេចតេជោលើកឡើងតាំងពីឆ្នាំ90
ថាការពារព្រំដែនមិនមែនប្រែក្លាយព្រំដែនឲ្យទៅជាកន្លែងទាហានទាំងអស់ទេគឺប្រែក្លាយព្រំដែនទៅជាព្រំដែនសន្តិភាពសហប្រតិបត្តិការដកកងទ័ពចេញបើកច្រកអន្តរជាតិឲ្យប្រជាជនទៅកសាងភូមិភូមិបង្កើតក្រុងនៅក្នុងទៅនេះគឺជាគោលដៅឲ្យតែយើងបានធ្វើជាប្រចាំហើយនេះហើយគឺជាអ្វីដែលយើងកំពុងតែបន្តធ្វើបោះបង្គោលព្រំដែនកសាងបើកច្រកអន្តរជាតិដើម្បីរុញវិនិយោគទាំងវិនិយោគខ្មែរទាំងស្អីដើម្បីយើងធ្វើទៅទៀតបាទវិនិយោគពីប្រទេសអូស្ត្រាលីទៅធ្វើរ៉ែនៅដោយមណ្ឌលគិរីវិនិយោគពីប្រទេសជប៉ុនពីប្រទេសចិនពីប្រទេសអីទៅវិនិយោគនៅទីនោះហើយធំបំផុតខ្ញុំចង់ឲ្យមានវិនិយោគពីក្រុមហ៊ុនខ្មែរក្នុងស្រុកឲ្យច្រើននៅទីនោះហើយឥឡូវយើងឃើញការបើករីសតបើកអីស្រុកខ្មែរយើងចង់ឲ្យធ្វើច្រើនថែមទៀតឲ្យអ្នកមូលដ្ឋានមានលទ្ធភាពបើកអាជីវកម្មដែលយើងខំប្រឹងតបជាប់